បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទ Channel Server បងវាយអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមតាមនៅព័ត៌មានថ្មីមួយទៀតហើយបាទគឺខ្លាចទៅជាឈាមជ្រោយសមុទ្រឈាមដោយសារតែទិវាប្រហារត្រីបាឡែនបាទគឺទិវាប្រហារត្រីបាឡែនទឹកសមុទ្រនៅប្រជុំកោះ Faroes នៃប្រទេសដាណឺម៉ាកបានប្រែពណ៌ទៅជាពណ៌ក្រហមឆ្អិនឆ្អៅក្រោយពីសត្វត្រីបាឡែនជាច្រើនក្បាលត្រូវបានប្រជាជននៅទីនោះសម្លាប់ដើម្បីយកធ្វើជាស្បៀងអាហារត្រៀមសម្រាប់ការមកដល់នៅរដូវរងាដ៏លំបាកនេះបើតាមការដកស្រង់ពីការផ្សាយចេញពីសារព័ត៌មានអង់គ្លេស BBC នៅរសៀលថ្ងៃសុក្រទី17ខែសីហាឆ្នាំ2017នេះសាច់និងខ្លាញ់របស់ត្រីបាឡែនប្រភេទ Pilot Whale គឺជាប្រភេទស្បៀងអាហារដ៏សំខាន់ដែលនឹងជួយប្រជាជនប្រមាណជា 50,000 នាក់ដែលកំពុងរស់នៅលើកោះ Faroes ឲ្យឆ្លងផុតនៅក្នុងរដូវរងាការប្រមាញ់សត្វត្រីបាឡែននេះតែងតែត្រូវបានធ្វើឡើងដោយអ្នកស្រុកនៅលើកោះជារៀងរាល់ឆ្នាំអស់រយៈពេលជាច្រើនសតវត្សកន្លងមកហើយប៉ុន្តែរូបភាពដ៏រន្ធត់ខាងក្រោមនេះនឹងធ្វើឲ្យមនុស្សជាច្រើនមានការភ្ញាក់ផ្អើលនិងតក់ស្លុតជាខ្លាំងព្រោះអន្តរជាតិកំពុងតែធ្វើការអភិរក្សត្រីប្រភេទនេះយ៉ាងខ្លាំងផងដែរគួរជម្រាបដែរថាប្រជុំកោះនេះស្ថិតនៅតំបន់សមុទ្រអាត្លង់តិកខាងជើងចន្លោះប្រទេស Norway និង Alven Albatsto គឺ Island ហើយរួមមានកោះតូចៗចំនួន18ទោះបីជាវាជាអាហារប្រពៃណីនិងមិនអាចខ្វះបានក៏ដោយក៏រូបភាពនៃការកាប់សម្លាប់នេះបានទទួលរងការរិះគន់យ៉ាងខ្លាំងពីសំណាក់បណ្ដាប្រទេសអឺរ៉ុបគ្នាឯងនិងអ្នកអភិរក្សសត្វសមុទ្រអន្តរជាតិប៉ុន្តែវាមិនខុសពីប្រទេសជប៉ុននោះទេព្រោះពាក្យថាអាហារប្រពៃណីនិងការពារសុខភាពប្រចាំថ្ងៃបែបនេះវាពិបាកនឹងបញ្ឈប់ខ្លាំងណាស់បាទចំពោះព័ត៌មានទី1នេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះក៏បងវាយអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ម្ដងទៀតបាទសម្រាប់ព័ត៌មានទី2នេះគឺតាក់ទងជាមួយនឹងត្រីបាឡែនទៀតហើយបាទមានចំណងជើងថាទៀតហើយជប៉ុនសម្លាប់ត្រីបាឡែន177ក្បាលក្រោមស្លាកឈ្មោះការស្រាវជ្រាវវិទ្យាសាស្ត្រនៅមហាសមុទ្រ Pacific បាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាបន្តទៀត Tokyo ក្រុមនេសាទជប៉ុនជាថ្មីម្ដងទៀតទើបចាប់បានត្រីបាឡែនអំបោ Mickey និង Seal ចំនួន177ក្បាលនៅអំឡុងដំណើរប្រមាញ់របស់ពួកគេរយៈពេល3ខែនៅភាគពាយ័ព្យមហាសមុទ្រ Pacific អំឡុងពេលសកកម្មនេសាទថ្មីចុងក្រោយបំផុតដែលមានរយៈពេល98ថ្ងៃនោះក្រុមកប៉ាល់នេសាទចំនួន3គ្រឿងចាប់បានត្រីបាឡែន Seal ចំនួន134ក្បាលនិងកត្រីបាឡែន Mickey ចំនួន43ក្បាលជុំវិញការប្រមាញ់សត្វត្រីនេះជប៉ុនក៏ធ្លាប់បានទទួលរងសម្ពាធនិងរិះគន់ច្រើនរាប់មិនអស់ពីអន្តរជាតិផងដែរប៉ុន្តែវាហាក់ដូចជាពុំមានប្រសិទ្ធភាពអ្វីបន្តិចឡើយគួរជម្រាបដែរថាការនេសាទខាងលើគឺស្ថិតនៅក្នុងផ្នែកមួយនៃគម្រោងរយៈពេល12ឆ្នាំមួយដែលមានគោលដៅសិក្សាទៅលើចំនួនទម្លាប់នៃការស៊ីអាហារនិងបុគ្គលិកលក្ខណៈផ្សេងៗរបស់ពពួកត្រីបាឡែនដែលជប៉ុនចង់ធ្វើការវិភាគដើម្បីផ្ដល់ការគ្រប់គ្រងដល់អំណាចអំណាងរបស់ខ្លួនថាអំបោបាឡែនមួយចំនួនគឺពុំស្ថិតក្រោមការគំរាមកំហែងឡើយហើយអាចនេសាទដើម្បីធ្វើជាអាហារបានជប៉ុនគឺជាប្រទេសហត្ថលេខីមួយនៅក្នុងកិច្ចព្រមព្រៀងស្ដីពីការប្រមាញ់ត្រីបាឡែនប៉ុន្តែនៅទីក្រុងតូក្យូបានឆ្លៀតឱកាសកេងចំណេញលើចំណុចចន្លោះប្រហោងមួយដែលអនុញ្ញាតឲ្យសត្វសមុទ្រនេះអាចត្រូវបាននេសាទនិងសម្លាប់បាននៅក្រោមស្លាកឈ្មោះនៃការសិក្សាស្រាវជ្រាវវិទ្យាសាស្ត្រទោះបីជាបែបនេះក្តី
វាច្បាស់ណាស់ថាសាច់របស់ត្រីបាឡែនដែលបានមកពីការនេសាទថ្មីនេះនឹងក្លាយទៅជាម្ហូបនៅលើតុទទួលទានអាហារនៅក្នុងប្រទេសជប៉ុនទោះបីជាកន្លងមកគេសង្កេតឃើញថាពុំសូវជាពេញនិយមដូចមុនក៏ដោយបាទចំពោះព័ត៌មាននេះគឺ Channel 7ក៏សូមបញ្ចប់ត្រឹមប៉ុណ្នេះបាទក៏សូមបង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់ទៅតាមដាននៃព័ត៌មានទី3តែម្ដងបាទយើងមកតាមដាននៃព័ត៌មានទី3វិញម្ដងដែលមានចំណងជើងថាប៉ុន្មានសប្ដាហ៍ចុងក្រោយនេះហេតុអ្វីបានជាកោះលុនបុករបស់ឥណ្ឌូនេស៊ីរងការវាយប្រហារជាបន្តបន្ទាប់ដោយបញ្ហារញ្ជួយដីមនុស្សភាគច្រើនច្បាស់ជាមានចម្ងល់ហើយថាហេតុអ្វីបានជាកោះទេសចរឥណ្ឌូនេស៊ីលុនបុកនេះអំឡុងពេល3សប្តាហ៍ក្រោយនេះបានរងគ្រោះដោយសាររញ្ជួយដីកម្រិតធ្ងន់ធ្ងរជាបន្តបន្ទាប់និងបានសម្លាប់ជីវិតមនុស្សសរុបជាង500នាក់និងបណ្ដាលឲ្យរាប់សិបនាក់ទៀតបានបាត់បង់ផ្ទះសម្បែងគិតចាប់តាំងពីចុងខែកក្កដាមកប្រទេសប្រជុំទៅដោយកោះជាច្រើននេះមានទីតាំងស្ថិតនៅលើតំបន់ខ្សែក្រវ៉ាត់ភ្នំភ្លើងដែលគេហៅថា Pacific Ring of Fire គឺជាទីដែលស្រទាប់រឹងរបស់ផែនដីឬស្រទាប់តិចតួចតិចតូនិចប៉ះទង្គិចគ្នាហើយបាតុភូតបន្ទុះភ្នំភ្លើងនិងរញ្ជួយដីជាច្រើនតែងតែកើតមានឡើងប៉ុន្តែវាពុំមែនជារឿងកើតឡើងញឹកញាប់នោះទេតែកោះតែមួយគត់បានទទួលរងការវាយប្រហារស្ទើរតែផ្ទុះទួននិងយ៉ាងធ្ងន់ធ្ងរបែបនេះតើអ្វីដែលបង្កឲ្យគ្រោះរញ្ជួយដីទាំងនេះមានគ្រោះរញ្ជួយដីដែលបានកើតឡើងតាំងពីចុងខែកក្កដាគឺជាលទ្ធផលនៃការប៉ះទង្គិចរវាងស្រទាប់តិកតូនិចនិងស្រទាប់តិចតូនិចអ៊ីសរៀតែស្ថិតនៅពីខាងក្រោមប្រទេសឥណ្ឌូនេស៊ីការបុកគ្នានៃស្រទាប់រឹងទាំងពីរបាននឹងកំពុងតែបង្កឡើងនៅសកម្មភាពនៅតាមស្នាមក្រហែងភូមិសាស្ត្រក្រោមបាតសមុទ្រមួយដែលគេហៅថា Backkick ដែលនៅភាគខាងជើងកោះឡាំបុកនិងរត់ពីចុងខាងកើតកោះជ្វារហូតមកដល់ប្រទេសទីម័រគួរជម្រាបដែរថាកោះឡាំបុកបានរងការវាយប្រហារដោយរញ្ជួយដីយ៉ាងប្រឡាយចំនួន2គឺកាលពីថ្ងៃទី29ខែកក្កដានិងថ្ងៃទី5ខែសីហាកាលពីថ្ងៃអាទិត្យកន្លងទៅនេះហេតុការណ៍ញ័ររញ្ជួយដីមួយចំនួនក៏បានកើតឡើងជាថ្មីម្ដងទៀតដោយក្នុងនោះកម្រិតខ្ពស់ជាងគេគឺ 6.9 វិកតឺបើតាមអ្នកជំនាញខាងបាតុភូតរញ្ជួយដីបាតុភូតនេះគឺអាចនឹងបន្តកើតមានឡើងទៀតដោយមិនទាន់ចប់ទៅឡើយទេបាទចំពោះព័ត៌មានចុងក្រោយនេះ Channel 7ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់តាមដានពីអត្ថបទទី1រហូតដល់អត្ថបទចុងក្រោយនេះបាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel 7ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា